ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីសួនច្បារដ៏ស្រស់ស្អាតនៅលើពិភពលោកសួនច្បារទាំងនេះគឺសុទ្ធតែរចនាបថពីរចនាបថអង្គការដាំផ្កាដ៏ស្រស់ស្អាតមើលទៅមានលក្ខណៈគួរឲ្យចាប់អារម្មណ៍មែនទែនសូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតដែលបង្ហាញអំពីសួនច្បារផ្សេងៗដែលល្បីល្បីនៅ